អលមនុស្សឈូឆផ្ទៃមេឃប្រែពោបពោកឡើងខ្មៅចំពេលដែលលោកម្ចាស់វគ្គៈវេស័យច័ន្ទមុនីនិមន្តមកកាន់ទឹកដីអង្គរខេត្តសៀមរាបដូចដែលប្រចាំបានដឹងហើយថាកាលពីថ្ងៃអាទិត្យ15ខែឧសភាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី29ខែតុលាឆ្នាំ2023នេះប្រជាពតបរិស័មមានការរំភើបចិត្តដោយបានឃើញព្រះធម៌ៈវគ្គៈវេស័យច័ន្ទមុនីនិមន្តមកផ្សាយបងគំសំដេច ព្រះប្រមរតនមณีប៉ុន្សាមសិរីសវណ្ណោនៅវត្តរាជបុរក្រុងក្នុងខេត្តសៀមរាបលោកម្ចាស់ធម្មវៈណៈវិស័យចន្ទមณีក៏បាននិមន្តបន្តទៅធ្វើកិច្ចប្រតិបត្តិសមាធិនៅក្នុងកម្មវិធីបន់កឋិនទានមហាសាមគ្គីនៅវត្តអង្គអង្គខាងជើងចំណែកឯប្រជាប្រដ្ឋខ្មែរដែលគោរពឆ្លាញ់លោកម្ចាស់វៈណៈវិស័យចន្ទមณีបានស្រប់ទៅកាន់ខេត្តសៀមរាបយ៉ាងច្រើនកកកដែលយើងមិនអាចគ្នារបានស្រាប់តែនៅក្នុងថ្ងៃនោះដែរតីមេជមានបាទទូតចម្លែកដោយប្រែពណ៌លឿន បបោកលាងខ្មៅរួចហាក់ចង់បង្អល់ទឹកភ្លៀងដើម្បីប្រាក់ប្រមដល់កូនចៅខ្មែរឲ្យមានសេចក្តីសុខសេចក្តីចម្រើនបើយោងតាមប្រភពកាណី Facebook មួយបានធ្វើការបង្ហោះវីដេអូដែលមានរយៈពេលជាង1នាទីរួចបានដាក់ចំណងជើងថាសៀមរៀបថ្ងៃនេះមានបាទទផលចម្លាយទៀតហើយចាំថ្ងៃគូនម្ចាស់ព្រះធម្មវៈណិវេសីចន្ទមុនីនិមន្តមកទឹកដីអង្គរសូមឲ្យប្រទេសយើងទទួលបានសេចក្តីសុខខ្មែរស្រឡាញ់ខ្មែរសូមគាំប្រែជាខឹងនឹងគ្នាបន្តថែមលើពីនេះកាណី មុខខាងលើក៏បានសរសេរក្នុងខមមិនថាបងប្អូនខ្មែរយើងយល់បែបណាក៏មិនខុសដែរឲ្យតែចេះស្រោបគ្នាពួកយើងគ្មានអ្នកល្ងងឬក៏គ្មានអ្នកឆ្លាតជាងគ្នាដែរសូមកុំមើលងាយថាពួកយើងល្ងងអីព្រោះអ្នកដែលថាខ្លួនឯងឆ្លាតបែរទៅជាដេកមិនលក់ទៅវិញដោយសេចក្តីក្រោធហើយអ្នកដែលល្ងងដេកលក់ស្រួលដោយសារតែគេស្រោបតាមផ្លូវចិត្តនោះឯងសាសនាយើងຮູ້ឡើងវិញម្ដងទៀតហើយពុទ្ធាចារ្យ អណាចក្រព្រមទាំងព្រមម៉ាញ់សាសនាផងដែរអណាចក្រដូចជាតួខ្លួនពុទ្ធសាសនាដូចជាដៃស្ដាំព្រមម៉ាញ់សាសនាដូចជាដៃឆ្វេងបន្ទាប់ពីបានឃើញវីដេអូនេះហោះចេញទៅគេសង្កេតឃើញថាមានមតិច្រើនបានចូលទៅបញ្ចេញផងដែរដោយមតិមួយបានលើកឡើងថាស្របពេលល្អណាស់ បាទពុទ្ធធម្មជាតិចំថ្ងៃសិលហើយប្រអង្ទូចគងដល់ខេត្តសៀមរាបទៀតធ្វើឲ្យចិត្តគំនិតល្អៗកើតដល់មនុស្សល្អៗអារម្មណ៍រំភើបជ្រះថ្លាមនុស្សអារម្មណ៍បីសាច់តែងតែវេកញេកចាញ់ផ្ចាលផ្លែផ្កាសំដីអក្រក់ហើយមកទើបដោយវិជាมันល្អឈប់ទៅបងប្អូនអើយមានចិត្តបន់ឲ្យបានច րան ទៅសូមបញ្ជាក់ផងដែរថាលោកម្ចាស់ ធម្មមៈវៈណៈវាសីចន្ទមុនីមានទឹកប្រតិដ៏មានមេតាធម៌និងមានសង្ដីការមួយមួយទុន plun ដែលធ្វើឲ្យមនុស្សយើងទាំងអស់គ្នាបានស្ដាប់អាវ៉ាតលោកម្ចាស់ហើយចង់ស្ដាប់បន្តទៀតដោយមិនចេះនឿយណាយឡើយលោកម្ចាស់តែងតែផ្ដល់អាវ៉ាតឲ្យខ្មែរចេះស្រឡាញ់គ្នាចេះរួមរុំគ្នាមានអតិស័យនិងគ្នាសាមគ្គីគ្នាជាធ្លុងមួយเติបខ្មែរយើងរីកចម្រើនលោកម្ចាស់ធម្មមៈវៈណៈវាសីចន្ទមុនីមានអតិស័យល្អដោយព្រះអង្គមិនដែលធ្វើការបដិសេធជាមួយនឹងសំណួររបស់ញោម មានបោរិស័ទឡាយហើយរាល់ចម្លាយដែលលោកម្ចាស់ផ្ដល់ជូនមានអព្យាជ្ញាក្រិតល្អនៅកណ្ដាលដែលធ្វើឲ្យមនុស្សគ្រប់គ្នាអាចទទួលយកបាន